នំ1500ជាតំបន់សក្តានុពលទេសចរមួយនៃខេត្តពោធិ៍សាត់ដែលកំពុងមានសន្ទុះភ្ញៀវទេសចរទៅលេងកំសាន្តច្រើនដោយសារមានទេសភាពធម្មជាតិស្រស់ស្អាតអមទៅដោយដើមឈើតូចធំជាពិសេសគឺកំណាត់ផ្លូវថ្មីនៅលើភ្នំដែលមានរូបរាងដូចអន្ទង់អាំងដែលត្រូវបានប្រសិទ្ធនាមថាផ្លូវបុប្ផាលាក់ខ្លួនលោកសំខឹមប្រធានមន្ទីរទេសចរខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាភ្នំ1500មានអាកាសធាតុត្រជាក់ទេសភាពស្អាតស្អាតនៅតាមដងផ្លូវបូករួមនឹងខ្យល់ត្រជាក់បោកបក់តាមច្រឡងភ្នំលាយឡំជាមួយសំឡេងសត្វបក្សាបក្សីស្រែកយំត្រហឹងអឹងកងក្នុងព្រៃភ្នំជាពិសេសនារដូវវស្សាភ្ញៀវទេសចរអាចមើលឃើញអ័ព្ទយ៉ាងក្រាស់ពីលើកំពូលភ្នំថែមទៀតផងលោកបន្តថាតំបន់នេះជាទីតាំងមានភាពអំណោយផលពីធម្មជាតិពោលពេញទៅដោយទេសភាពដ៏ល្អស្រស់ត្រកាលជាពិសេសមានបូជនីយដ្ឋានប្រវត្តិសាស្ត្រមានទឹកជ្រោះទឹកឈូជាច្រើនកន្លែងមានចំការក្រូចពោធិ៍សាត់ប្រចាំតំបន់និងជ្រលងភ្នំតូចធំយ៉ាងវែងអន្លាយដាច់កន្ទុយភ្នែកស័ក្តិសមបំផុតសម្រាប់ភ្ញៀវទេសចរគ្រប់វ័យដែលចូលចិត្តបែបធម្មជាតិនិងបែបផ្សងព្រេងដើម្បីស្រូបយកខ្យល់អាកាសត្រជាក់បរិសុទ្ធអញ្ចឹងបិទេសភាពនេះក្នុងខែនេះណាយើងគួយគន់ឃើញស្រស់ល្អស្អាតខៀវស្ងាត់ហ្មងណាហើយដោយសារតាមដងផ្លូវលេខ55ហ្នឹងក៏មានទេសភាពទឹកហូរទឹកធ្លាក់អីចឹងរងំមកមានសត្វអីយំតាមដងព្រៃតាមដងផ្លូវអមណានៅជុំដំណើរយើងអបអរទេសចរតាមដងផ្លូវទៅកំសាន្តហ្នឹងណាគួយគន់មើលទេសភាពអញ្ចឹងហ្នឹងហើយហើយនេះគឺក្នុង1500នេះគឺព្រៃស្អាតមែនយើងមើលទៅយើងគួយគន់យើងឈរពីក្រោមមើលទៅលើវិញព្រោះផ្លូវយើងវានៅជ្រេកនំនៅប្លោកនំទៅអញ្ចឹងយើងឲ្យគួយគុណមិនឲ្យឃើញទ្រាន់ទេទុកកង្វល់ប្រមាណទៅដល់ហ្នឹងវាធូរស្បើយពីទុកកង្វល់ដែលយើងមានអារម្មណ៍ស្ញប់ថប់ពីទីក្រុងទៅណាសូមបញ្ជាក់ថាភ្នំ1500ស្ថិតនៅក្នុងភូមិដីក្រហមឃុំអន្លង់រៀបស្រុកវាលវែងខេត្តពោធិ៍សាត់ហើយភ្នំ1500មានចម្ងាយប្រហែល153គីឡូម៉ែត្រពីទីរួមខេត្តពោធិ៍សាត់ដោយធ្វើដំណើរតាមផ្លូវជាតិលេខ55ឆ្ពោះទៅកាន់ស្រុកវាលវែង